ខ្ញុំក៏ចិត្តស្កប់ដូចដល់កត់ទី6ព្រាហ្មណ៍ណាវាជាអ្នកក្រានកំក្រាភោតិភោតិលៈតើទៅព្រាហ្មណ៍ណាឬព្រាហ្មណ៍កំក្រាទៅហើយក្រានកំកេះវាជាអ្នកដែលប្រញាប់ញាប់តវត្តខ្វាទូលហើយភោតិភោតិលៈអលង្ការហេតុថាដូច្នោះអលង្ការតាំងភរិយាយ៉ាងប្រញាប់ប្រពន្ធនោះអលង្ការទៅថ្វាឲ្យតតែងហើយអតិយេណំទៅហើយក៏ទាំងនៅលើទៀងនៃយ៉ាដែលព្រះមណីអតាយាសិកដែលទៅហើយសន្តកម្មកម្មសណៈសថេនៃវកសដាថាភេតិភេតិនៅព្រះមណីដែលចំណែននៅព្រះមណីដែលចម្រើនថានៅពរិសារីបរមិច្ឆវិកោដល់សំគួរអនិច្ចវិកោមកអំពីអនុសពបត្តិឆវេឆវេប្រែថាសម្បូរថ្ងៃហើយកបច្ច័យវិកហថាឆវេយាអនុរិសតោទៅជាមិច្ឆាវិកតោប្រែថាដែលប្រព្រឹត្តទៅតាមសម្បូរថ្ងៃទៅដល់សំគួរឬប្រែថាត្រូវដែរណាអនិច្ចវិកតោដល់សំគួរទៅទៅដល់ទីដើមនៃគឺអញតិផៅឃើញហើយថ្វាំងរៀនមានអលង្ការហេញ៉ាំទីអលង្ការដូចនឹងករៈធាតអវិជ័យហេសញ្ញមៃប្រែថាធ្វើឲ្យលំនឬប្រដាប់ឬតតែងអលង្ការហេចូលតតែងតាំងទីបរង្គទីដើមនោះទៅខាងទៅខាងឲ្យឆាប់ឆាប់ដាក់កលៈមេករងរីមេនគរតនីសង្ខោភិភ្លឹកភ្លឹកហើយឬភ្ញាក់ផ្អើលហើយអយ៉ាងអេតកម្មកាលង្គលៈណាបាទសាមីអ្នកណាងអតិថាដូច្នេះអយ៉ាងព្រាហ្មណារីព្រាហ្មណ៍នេះវត្តវាពលហើយនៃហង្សីតុអនិច្ចវិកោណភិអតិថារីបរោដែលសំគាល់ដល់ទីដារបស់អញតែងមិនមានដូច្នេះអតត្វាមិនអោយហើយកសិជាតុកលាសៈដែលប្រុសដល់បុគ្គលណាម្នាក់កាលងអកាអេតកាំងមានប្រមាណប៉ុណ្ណេះអជ្ជៈក្នុងថ្ងៃនេះក្រាបានលើថាតើព្រាហ្មណារីព្រាហ្មណ៍នេះវគ្គតិតែងទៅនៃទីតុអនិច្ចវិកោតិថាអតិថាឬីបរោះដែលសំគួរដែលទីបាគឺអញឃើញហើយដូច្នេះតើទុតិសារីបរោះនេះទៅទីសែនុខោហោទៅជាបរោះប្រកបនៅដើម្បីទៅណោអ្នកយ៉ាងដូចយើងទាំងឡាយតើសាមអ្នកនៅនាងទុតិសានៅបរោះនោះមហាចំណូលីមហាជនកណិចេញទៅហើយសថានៅលើទៅអ្នកអេយ៉ាព្រាមនៅអ្នកដែលព្រាមនៅដែរតើស្នឹងព្រាមមនោមេតាទៀតនោះទីតរាំងរហូតផ្លាកិច្ចឆាន់ទៅកែនាំទៅនៅទីដាហើយមកកត្ថារីបសាសនាអថាថាមិនឋិតនៅហើយទៅអ្នកវត្តថានៅក្នុងទីដែលព្រាមនៅទៅហើយតើសេដ្ឋាត្រង់សម្ដែងហើយតតវលែងចឹងអសតតៈជាប្រយ័ត្ននៅចេតីគឺស្នាមប្របាទតថាថានៅក្នុងទីនោះកំសាត្រង់យានទៅហើយអដ្ឋាសិបានប្រផាត់នៅហើយថានៅក្នុងទីអញ្ញាស្នឹងដតីហេមិនបិទតតៈជាប្រយ័ត្នឬចេតីគឺស្នាមប្របាទពុទ្ធានាងរបស់ប្រពុតទាំងឡាយតញ្ញាយតិតែងប្រកាសអធិតហិតថាអកម្មតថានៃអយៈក្នុងទីទីប្រពុតទាំងឡាយត្រង់អធិដ្ឋានហើយចន្ទឹកហើយតែម្យ៉ាងអ្នកតញ្ញាយតិតែមិនមិនប្រកាសអញ្ញថាថានៃក្នុងទីដតីទេចាក់ម្យ៉ាងវិញទៀតថាណតតៈទេប្រយ៉ាងនៃចេតីគឺស្នាមប្របាទអធិដ្ឋិតំហោតិជាចេតីគឺព្រះអង្គទ្រង់អធិដ្ឋានហើយ
អត្ថាយៈដើម្បីប្រយោជន៍យេសាំងជំនឿណាដល់ជនទាំងឡាយណាទេអេយៈជំនឿឬជនទាំងឡាយនោះតែម្យ៉ាងតាសន្តិទើបឃើញនាងតតិទេពយ៉ាងនៅចេតីគឺស្នាមប្របាទនោះបណៈនៅវិញទៀតហត្ថេអាតយោអត្តមន្តវិញឬសត្វទាំងឡាយមានរីជាដើមចូលជាលឹកក្តីមហាមេឃោបវសតវិឬថារីមហាមេចូលបង្អើចុះក្តីវេរមវេតាតរន្តវិឬក៏រីខ្យល់កំបិតដងទាំងឡាយចូលប្រហាក្តីអតសនករណដ្ឋំដើមនៃកិរិយាធ្វើនៃកិរិយាមិនឃើញទៅសង្ឃជាលឿនណាស់ដែលជាតម្លៃនោះកោជាសភាវើឬទទួលយៈណាមួយអ្នកសកតទៅរមែងមិនអាចមកធ្វើតឹងដើមនៃលិចនិងបតិចេតយ៉ាងនៃចេតីទីស្នាមបាទនោះបានទៅអថៈព្រាននោះព្រានម្ដីឬព្រានម្ណៃអហៈពលហើយព្រានម្ណាំងនៅព្រានតហំអកោហំសោតតោទៅសោតិថានិណោសោតិសោឬបរោសោនោះខែមកកតោទៅហើយកហំតានេះអុថាយៈកតិយៈកដានតែនៅកហំតានេះទីណាព្រានម្ណៅឬព្រានអហៈវត្ថវាពលហើយណាស់ខ្ញុំខាននៅលកតោតិថាដូច្នេះឡោកេនតោកាកលេនៅទីផ្សារឃើញហើយកតិចេតយ៉ាងនៅចេតីគឺស្នាមរបស់អហៈពលហើយអាយមាសតតវលំជេតិថាដូច្នេះថាហាងរីអញអវចង់បានទៅហើយនាងទៅសាំងនៅប្រុសនោះនាងសាំងថានៅតតថាឲ្យទេថារីលោកចូលឋិតនៅក្នុងទីនេះដូច្នេះសោទៅរសារីប្រុសនោះក៏តោទៅហើយកុហឹងនៅខោថានៅក្នុងទីណាណោថាអាយងតតវលំជេរីស្នាមជើងនេះតតកលែងចូលហើយតេតែងជាស្នាមជើងអសតិសសៈនៃបរនោះព្រមណ័យរីនឹងព្រមណ័យប្រិវត្តប្រិវត្តតថាប្រថារាយហើយលក្ខណៈមន្តិននឹងមិនជាគ្រឿងជួយនៅលក្ខណៈទាំងឡាយឬថាលក្ខណៈមន្តិនយ៉ាងមិនជាគ្រឿងជួយនៅលក្ខណៈទាំងឡាយប្រិវត្តតថាឲ្យប្រព្រឹត្តទៅដល់ជើងវិញហើយសកលកណៈមន្តានាំងកណ្ណាំងវេទានាំងសគុណតាយៈព្រះសិវៈនៃខ្លួនអនុវេទទាំងឡាយបីប្រព្រឹត្តទៅមួយអលើដោយមិនសម្រាប់ជួយនៅលក្ខណៈគឺខ្លួនស្ទាត់ជំនឿហើយណាឧបធិរិទ្ធាពិចារណាហើយបតិលក្ខណៈនៃលក្ខណៈនៃស្នាមប្រដានវត្តាពលហើយអ្នកទីចឹងលាតាទាំងឯកថាដូចណាហពលហើយគេថានៅទៀតថាណានេះរតតហេកុលកំវត្តង្គវេរលៈណាទីតមីទីសង្កតង្គឯកថាដូចណាណាប្រែលេខក្នុងខាងលើថាព្រមណៈមនុស្សព្រមទីទាំងតទាំងឬស្នាមជានេះអ្នកនឹងយករបបទាំងក្រៅណាអ្នកតទាំងហើយទៅមិនមែនជាស្នាមជើងតាមចតាអ្នកទុណសេរិណាអាដូចទៅណានឹងនៃបកគលតែនៅកម្មគុណ5ទៅហើយប្រើទៀតថាប្រទាំងរីហេមានទឹកប្រទាំងរីស្នាមជើងរត្តតៈនៃបកគលដែលប្រេកអស់ហើយបានទៅដូចថាបកគលជារិកចរិតអុកមុតនៃកੰងជាវេគាត់បីជាស្នាមជើងខំកដាលទៅអុឡើងលើកកដាក់តែបតោងហើយនៃតបច្ច័យមកទៅជាបកគលមេតោថាចំកោងឬក្រហោងនៅខំកណ្ដាលណាហើយរតតៈហ្នឹង
ឡើងទីរាំជាធៀបមកនឹងតបច្ច័យទៅជារដ្ឋសាតែព្រៃអស់ហើយរីករាយហើយឬក្រហមរដ្ឋសាហ្នឹងណាតែប្រើទៅថាយកទៅដីទៅថានៅបកុលជារិកចរិតហើយថាមកទៀតហ្នឹងសត្វទាំងរីស្នានជើងទឹកខាសានៅបកុលគឺទោសប្រទុះហើយមកពីទុសធៀបមកនឹងតបច្ច័យណាឬប្រើយកទៅដីថានៅបកុលជាទោសចរិតសហតាមលោកទៅលោកតាំងហើយទៅជាស្នានជើងគឺកែងតាតលៀបៀនហើយដោយរហ័សបានសេចក្តីថាធ្ងន់កែងតាក់ទាំងរីស្នានជើងមិលរហ័សតនៅបកុលដែលវង្វេងហើយបានសេចក្តីថានៅបកុលជាមោហចរិតអវតតតិតាំងគឺចំទៀងចុះហើយគឺធ្ងន់មុខណែថាបតាំងរីស្នានជើងទីទាំងនេះទីទីតាំងប្រកាសដូចនេះណែវត្តដាច់វិវត្តដាក់វិវត្តដាក់មកពីវិបបបត្តិវរៈភិតតវិច័យតតជាដាក់តតបើកហើយឬចខហើយឬហាមក៏អត់ហើយជំនឿដែរហើយឆៈតៈនេះប្រែដំដូអញ្ចឹងមានកិលេសដូចជាដំដូមកហើយណែតទៅទៀតព្រាហ្មណារីអថៈគឺនៅព្រាហ្មណារីព្រះអហៈទៅហើយនាងព្រាហ្មណឹងដែលព្រាហ្មណៃនោះទៅតិលះដល់ដល់ហើយហិតិថាដូចនេះទៅតិមកព្រាហ្មណៃដែលចម្រើនខបាំងនៅរីនាងមិនទៅបសនៈតិលាជាស្ត្រីមានកិរិយាឃើញនៅមានតម្លាយជាប្រកដីឧបកចាដែលយ៉ាងកំពីលេតាសੰតៃអថយយៈចៈនៅលើជាស្ត្រីកាលឃើញនៅក្រទេតម្លាយក្នុងទៀងនៃទឹកផងគឺអមេធ្វើវគ្គណៈចៅរើថែមកតសន្តិអិដ្ឋៃវិយចៈដោយដូចជាត្រូវកើឃើញនៅចៅទាំងឡាយនៅក្នុងកដាលនៃផ្ទះផងតាំងហើយហើយចូលជាអ្នកស្លៀមនៅទៅព្រាហ្មណីឬមានព្រាហ្មណីអហៈពលហើយព្រាហ្មណយៈលៈបតង្គអិតិក៏ដូចនេះណាព្រាហ្មណមានព្រាហ្មខ្លាំងឬអ្នកទៅហិចូលទៅអត្តាឬខ្លួនឧបសិទ្ធិប្រាថ្នាថែនៅវត្តង់ដល់បីទៅយ៉ាងវចនៈដូចណាតាំងវចនៈដូចនេះចុះណាឧបង្គតទាំងឬស្នាមជើងនេះអ្នកតទាំងហើយតេរណែងមិនមែនជាស្នាមជើងតញ្ញកម្មគុណៈសេវិណោនៅបកុលអ្នកតើនៅកម្មគុណ5ទៅចៈក៏អើព្រាហ្មណារីព្រាហ្មណឡើយកេងតើការកលេសមើលតើចៈតើចៈឋានតើក្នុងទីនេះសងទីនេះសងទីស្វាឃើញហើយបថារងនៅប្រកាសថាវត្រាពលហើយអញ្ចឹងចោលទៅតើទេថារីបរៈនេះនេះដូចណាព្រាកំថាទៅហើយអហៈពលហើយសមណៈលតនិទេថាដូចនេះសមណៈបែបទឹកសមណៈអហង្គដូចខ្ញុំតនិសូមអោយទីបរិង្គនៅទីដាទៅដល់ព្រះអង្គតើសាវនាខ្លាយយៈដើមទេប្រយោជន៍ដែលកិរិយាចិញ្ចឹមតដ្ឋារីតដ្ឋារីប្រសកដាអវត្ថាវៈមិនត្រឹងត្រាស់ហើយសោះទីតរាទេលណភិវិទេថាដូច្នេះវត្ថាត្រឹងត្រាស់ហើយព្រាហ្មណាឯកន្តោករណង្កធេនិឥទេថាដូច្នេះវិជ្ជនោមេតាពិទេនហេសមណាចេថាដូច្នេះព្រាហ្មណីនៈទីព្រាហ្មណបតេពលហើយរាជិតិណាអតិកថាត្រង់ប្រាប់ហើយមេហាទិដ្ឋខមណតោតថាយយិយអច្ចមអច្ចបាលៈនិក្រេធមូលៀនិរេមអនុបន្ធៈភិរញ្ញចៈនៅភិវៈនៃព្រះអង្គ
គឺមានជាប់តាមហើយចាប់ដើមអំពីកិរិយាចេញទៅតាមមហាបុរិសក្រមនិយាយថាចេញទៅដើម្បីប្រយោជន៍ដល់គុណដល់ធំដល់រាបដល់ទៀតគល់នៅដើមជ្រៃជាទីនៅអាស្រ័យនៅបរិះអ្នកឃ្លៀននៅតពេផងហើយជាតាលៈនិក្រេតមូលលេចតនៈអតីតោឥទិមិមេអេសវិកយំអេតេចន្ទមេនៈតស្សៈតោការតស្សៈតោកធិវេសសមណថាអកតាហេនិរៈធីតាហេកុណារកវណ្ណាតិវតេនៈតយោជិតតតឡោសណាំងនៅចនៅកិរិយាលួងលងគឺមានរតិដាទាំងឡាយដែលមកហើយដើម្បីប្រយោជន៍ដើម្បីកិរិយាចូលទៅរងាប់នៅសេចក្តីសោករបស់មាននោះដែលក្តៅក្រហាយដែលសេចក្តីសោកដែលគិតថាដូច្នេះគឺប្រកបហើយដែលអំណាចនៃភេទមានភេទនៃកុមារកាជាដើមទៀកគល់នៃដើមជ្រៃជាទីមរស្័យនៃអ្នកកង្វាលទៅទៅផងហើយបាត់ថាទៅប្រាស់ហើយទៅទៀតទេមៃហាងឆាន់ទៅនេះហើយទៅអិតិថាដូច្នេះអហទៅប្រាស់ហើយគេថាននៅគេថាឯងនេះទិសាអ្នកលៈអ្នកអិឆេទេថាដូច្នេះណាប្រើលេខក្នុងតាមលំដាប់មកព្រះអង្គមិនបានប្រាស់ថាម៉េចថាអត្ថោរីសិក្ដីត្រូវការធីតរាដោយទីតាទៅរបស់អ្នកណៃហាងនៃតថាគតអធិវាមានឬណណធិវាឬថាមិនមានទេដូច្នេះគឺព្រះអង្គមិនបាននិយាយចឹងទេដោយជានិយាយថាព្រាមណៈមនីព្រាមអហង្គឬតថាគតកថានេះនឹងសំដែងករណីនៅហេតុឯកាំងនេះទៅដល់អ្នកបានព្រាមឆ្លើយថាសម្មណៈបបិតសម្មណៈខ្វាំងឬព្រះអង្គកថាហេសូមសំដែងចុះបានព្រះអង្គសម្ដែងតាំងអំពីការចេញកសាងអបិនិស្សក្រមគឺចេញទៅបួសហើយក៏ប្រាប់អំពីរឿងនិរតិដាដែលចូលមកប្រឡំលឿនលឿនព្រះអង្គបានបិញយ៉ាងសក្តីសោករបស់មាននឹងឲ្យស្ងប់រងាប់សោកថានេះថាអេសោសត្ថថោឬសមណៈតមានកថាថានេះអតីតកន្លងហើយវិជ្ជាយ៉ាងនៅវិស័យមេរបស់អញឥទ្ធិនេះក្នុងកាលឥឡូវនេះហើយក៏ព្រះអង្គទ្រង់ប្រាស់បន្តទៅទៀតថាឆន្ទៈឬសេចក្តីសន្តោណាអ្នកអហោសិមិនបានលៀនហើយនៅហាងដល់កថាគតតទៀតទេសូម្បីក្នុងកាលនោះអតិអើកោឆន្ទៈឬសេចក្តីពេញចិត្តណាមេធនៈស្មੰងក្នុងមេធនអ្នកអហោសិមិនបានមានហើយថាណាមេដល់តថាគតទិសាអ្នកព្រោះឃើញតណ្ហាចមិនមានតណ្ហាផងអតិញ្ញចនៅមានរតីផងរៀបចំចនៅមានរៀបគៀផងថាមកទៀតថាឆន្ទោរីសេចក្តីពេញចិត្តណាអវិសតិមិនមាននៅថាណាមេដល់តថាគតទិសាព្រោះឃើញណាកម្មមិនអេសាអេយៈមិនអ៊ីទាំងយោទាំងនេះអ៊ីទាំងតវៈធីតុសរីរាំងនៅសរីរៈនៅធីតារបស់អ្នកនេះមត្តករិសៈសំណាំងដែលពេញហើយដែលមកនឹងករះអេកំអេយៈដូចម្ដីកើតអ្នកអិឆេលបាត់ប្រធានថ្នាក់ណាវិខាត់អីអិឆេលពិសាធិយៈបច្ច័យណានឹងអេបតមណាយខាត់ណាទៅព្រមព្រោះកាន់អតរបាត់
ទៅទៅអន្តេទៅលហេអេណាអបានរាអេវចនៈឡើងហានតាហង្រីតថាគតមេអិច្ឆេតែងមិនប្រាថ្នាសំខុសទៅទាំងដល់3ស្រលត្រូវអ៊ីម៉ាមថាមកតវៈទិតិសរីរាំងនៅសរីរៈនៃទីបានរបស់អ្នកនេះតាទាបិទៅ3ដល់ជើងគាថាប្រយោសានៅក្នុងការវិទីបំផុតនៃគាថាព្រាហ្មណោចៈឬព្រាហ្មណោចៈព្រាហ្មណោចៈឬព្រាហ្មណោចៈផងតបតហង្សតាំងឲ្យសុខហើយអនាគមនេះទៅលើក្នុងអនាគមនិផលអតិខលចំណៃខាងទីតាឬទីបានមានកម្មយាឈ្មោះមានកម្មយាខាងក្រៅម្ដងចន្ទិចងហើយអធិបតាំងនៅកំណឹងសត្វរិក្នុងបតាសដាតច្ចេះតច្ចះតសមណសលៈរហូតដល់ជានិសាមិអិតិថាដូច្នេះតច្ចេប្រកណ្ដាលអដ្ឋោរីចដីត្រូវការមយាដោយអញតមណសនៃសមណអាសអង្គនេះណាត់ភិមិនមានទេណាអនត្តកភិវោរីភិវៈនៃសមណនេះមិនមានសក្តីត្រូវការណាហើយណាសមណនេះគឺសមណវត្តតោក៏ដូចនិយាយសណៈក៏ប៉ុន្តែថាអញ្ចឹងសមណឬសមណនេះក៏រតិតែអញ្ចឹងនឹងនៅអញមត្តកឫសសំណងឲ្យជាអ្នកពេញហើយដោយមកនឹងករះអេតាំងវត្តវេជ្ជនាងឬទីដែលសមណៈពោហើយយ៉ាងនេះហើយទៅចេញលើកទៅចាស់ហងរីអញអាគមៈអាស្រ័យហើយអាទុបបត្តកញ្ញធិថាបច្ចៈផ្លាស់ជាយៈផ្លាស់យៈជាអ្នកតម្រិតទៅជាម្នាក់ណាជាតិកុលៈប្រទេសសភកយៈតវៈយៈសន្តតੰនៅកិរិយាដែលព្រមនៅជាតិនិងត្រកូលនិងប្រទេសនិងភុគៈនិងយុសនិងវៃអត្តនារបស់ខ្លួនដែលផុតថ្លាបានហើយថាតាហរងនៅខុសស្ដាហេថ្លានៃបថារូបាមានប្រភេទដូចនោះជានិស្សានិមិនដឹងកាត់កាត់ប្រយុទ្ធកម្មនៅអំពើដែលគួរគឺអញត្រូវធ្វើសមណសៈដែលសមណៈកោតមាសៈបានគោដំណាខណ្ឌព្រះតាំងយូរមកតែឆារីសំណួរកੰកណៈលៈនជាមេតិសិកថាដូច្នេះកណៈគួរឆ្ងល់ដែរកថារីប្រសាសដាជាមេតិតែងត្រង់ជ្រាបអាធិបតតតតនៃក្រិយាកាត់ឡើងនៃកំណឹងអត្តនិក្នុងព្រះអង្គតាសាមេកនិយយៈនៃមេមេកនិយនេះកੰដារីអូទាហុរីថាខែមដូចមុនដែរកថារីប្រសាសដាអ្នកជាមេតិតែងមិនបានអត្តន័យអគិតតតតឹងនៅក្រិយាកើតឡើងនៅគំនិតក្នុងខ្លួនក្នុងព្រះអង្គតាសាមេកនិយយៈនៅមានមេកនិយនោះទេវិស័យជំនឿរីចម្លើយជាមេតិអេវៈទេតិថាដូច្នេះថាមកកថារីប្រសាសដាជាមេតិអេវៈតែងត្រឹមដឹងមិនខានណាអត្តន័យអាធិបតតតឹងនៅក្រិយាកើតឡើងនៅគំនិតក្នុងព្រះអង្គតាសាមេកនិយយៈរបស់មានមេកនិយនោះតាមតិច្ឆាមជ្ឈមទៀតថាតិច្ឆាឬសំណួរជាណន្តោកាសនាជាធម្មហអតិថាដូច្នេះកតថាឬប្រកាសដាជាណន្តោការត្រង់ជ្រាបថែមទៀតអបណ្ឌិតអគិតតតੰនៅក្រិយាកើតឡើងនៃគំនិតក្នុងព្រះអង្គអតាសាមេកនិយយៈនៃមេកនិយនោះអហតេងប្រហើយជាធម្មនៅជាថាកាសនាប្រហើយវៃវិស័យគនីឬចម្លាយឥតរេសង្ឃ្លណ្ណអតិណិអតិថាដូចណាថាដូចយកមានវារថាតថាឬប្រសាទាជាណន្តោកាលត្រង់ជ្រាបអបណ័យអគិតតតੰនៅក្រិយាកាត់ឡើងនៅនៃគំនិតក្នុងព្រះអង្គតថាមេកនិយយៈដែលមានមេកនិយនោះ
អាហត្រឹងត្រាស់ហើយគៀបខាងនៅគៀបខាងវៈសោអ្នកដែលអំណាចស្វិនណងជាមានងនៅចិត្តដល់ទីអ្នកឥករេសាំងក្រៅនេះហើយមានអ្នកក៏ធម្មតាពុទ្ធិរីប្រភពទាំងឡាយអកតមេធាវាមិនត្រឹងរាប់ហើយអាធៀបតាំងនៅគំនុំក្លាប្រកាសមិនអើទៅហើយណានៅគំនុំខាងយ៉ាងទៅសូមទៅអវៈតែងត្រឹងសម្ដែងនៅធរតាមយ៉ាងវៈសោអ្នកដែលអំណាចអ្នកកថាឡាភិកញ្ញាភិកញ្ញារហានាំងដែលបុគ្គលទាំងឡាយអ្នកគួរដល់កិរិយាប្រដងនៅអ្នកនឹងផលតាផលអ្នកអភិកញ្ញាប្រតការប្រដងអរហៈប្រតដល់សំគួរអនុត្តរវេបរោឬមេដានដោដាតម្លាំងនៅធ្វើណានទៅហើយតាមមេកម្មយ៉ាងនៅមានមេកម្មវិជានោះកណិតខាងយ៉ាងតែប្រុសចលនាកណ្ដយ៉ាងឈ្មោះចលនាកណ្ដយៈបដិថាទៅថាឲ្យប្រទានយកហើយកាន់ថាទៅហើយតាមកាន់កាន់តាមណាសត្វភពនៅតថាស្ដាតបច្ចិត្រាតអសោទៅ7នាក់តបច្ចិត្រាតមោហើយតបណ្ណទៅលុះហើយរាតានអត្រារហានចលនាកណ្ដយោទៅឲ្យរីព្រៀមឈ្មោះចលនាកណ្ដយៈចាំទៅសិកិតហើយអ្នកអ្នកទីតាលៈអនិច្ចវិការឲ្យទៅថាដូច្នេះអពុយយានទៅហើយតាំងលាកណ្ដយ៉ាងនៅមានលាកណ្ដយ៉ាងនោះកាន់ប្រាទៅហើយកៅសំពឹងកាន់ក្រឹង97អលង្ការថាធ្វើឲ្យលំងគឺថាតតែងហើយចាប់ពីអលង្ការរហិតដល់គ្រឿងអលង្ការទាំងពងទាំងឡាយណាវត្តថាទៅហើយអ៊ីណាំងណាអភិរតនាំងទេវសៈអនុឆ័យកាន់ទេថាដូចនេះអពុយទៅបានធ្វើថ្លាយហើយអរងើដល់សរីរជាទៅមកតកលិមកូនណាគិតថាណៃលោកតីតាងឬទីបានដែលអ្នករបស់អញអនិច្ចៈអ្នកអនិច្ចវិការហើទៅជាតត្រូវមានប្រទៀតដល់មិនគួរមិនចាំគួរហើយមកសន្តស្សៈដល់ស្ដាប់ដល់ស្ដាប់ដល់ខោជាទៅអនិច្ចវិការហើទៅជាតត្រូវដល់តាមគួរអកាសៈរញវៈដល់ប្រយោជន៍ជាដោយអង្គមិនខានហើយកំណាមទៅក្រាបទូលប្រដាប់អទិនថាឧបរតនังឬសត្រូវកៅឧបណังនេះអនិច្ចវិកังហើទៅជាសត្រូវកៅដល់សង្គោទេវសៈដល់ព្រះឧបសត្តិទេពកៅទៅនៅឬព្រះជាព្រះទៅនៅតាំងទីស្វាយៈឃើញហើយនៅមានមេកណ្ឌយានៅខ្លួនឧបន្នៈតលវៈទៅនៅហើយមានសេចក្តីស្នេហាដែលមានកម្លាំងកើតឡើងហើយកត្តាប្រទានហើយអតិសុកังលោកាអតិស័យកត្តាទៅហើយបញ្ចកតៈមានប្រទៀនណនៅមានប្រក្រៀនមាន105ជាប្រមាណបរិវារណឲ្យជាបរិវារអាសាមេកនិយយៈដែលមានកន្តិយានៅថាទេទៅតែតាំងហើយឬបង្កើតទុកហើយអកមហេសថានៅក្នុងដំណើរនៃអកមហេសីវត្ថុរីរំរាយមានកន្តិយយៈនៅអកមហេសីក៏មានកន្តិយយៈឥឡូវនេះនៅទៅតាំងជាប់ហើយអកមហេសីយោឬអកមហេសីទាំងឡាយអាតាតោសោដូចនេះទិយថៈសហស្សមានដកកថៃបរិវារាមានតត្រូវរបានមានស្ទាន់ពីដៃកលាជាបរិវារអាសៈមតូនសៈនៅព្រះជាព្រះមតូននោះអហេសំបានមានហើយឯវ័ងដោយបការៈយ៉ាងលើកឯងតណគាត់ជឿជាតមយោក្នុងសណ្ដានថាស្នងខាលនៅឯងទៅភិក្ខុណារីសិទ្ធិទាំងឡាយកយោ3នាក់កោសំយ៉ាងក្នុងក្រង92ទៅដូចនេះកតណអខោរតៈសិទ្ធិគឺខោរតៈសិទ្ធិ1នៅទៅដូចនេះគឺណាកតណសិទ្ធិគឺកតណសិទ្ធិ1បារកៈសិទ្ធិគឺបារកៈក
ិទ្ធិមួយហំទៅតែមានតើសុទ្ធិណាឬសិទ្ធិតណ្ណានោះបាសោកណាយិកាយៈមានការតិថៃជាទីចូលទៅចិត្តកាន់របស់យើងឧបកតថាយៈចូលទៅឋិតនៅហើយទីស្វាឃើញហើយតាបតោនៅតែដោះទាំងឡាយតាំងតែបតោមានរយ៥ជាប្រមាណហើយបវណ្ណតាកានខ្លាំងអ្នកទៅទៅកាយៈចរន្តទៅតាមមកអំពីព្រះហនុពានហើយត្រាច់ទៅក្នុងនគរដើម្បីចង្ហាន់ទៅទៅខាងជ្រះឆ្លងហើយនឹកទៅទៀតទៅខាងញ៉ាំក៏ដោះទាំងឡាយនោះឲ្យគង់ហើយធ្វើជាតាឲ្យឆានហើយទៅថ្លាកម្មយកហើយក៏ដូចញ៉ាំទៅទៀតដាច់ញាវាវាសាទៅខាងញ៉ាំក៏ដោះទាំងឡាយឲ្យគង់នៅហើយសន្តិទេក្នុងគណៈអត្តនារបស់ខ្លួនវាទៅអខែទាំងឡាយចតារោ4ខែព្រោះជាមានទៅខាងញ៉ាំក៏ដោះទាំងឡាយនោះឲ្យដឹងហើយអវស្ថារតេអាកមនថាយៈបាននៅប្រយោជន៍ដល់កុមារមានមានមកក្នុងរដូវភ្លៀងទៅណាក់ម្ដងទៀតទៅយកជាទេបញ្ជូនទៅហើយតតថាយៈតាំងតើតតាកាលតាអតិកាលនៅមកតាតថាទៅអរិយតបស់ទាំងឡាយយកសត្វថាគុំនៅហើយហើយនៅវន្តទៅក្នុងព្រៃហើយមកទៀនវាទៅអខែទាំងឡាយអដ្ឋកម្មខែអ្នកសំទេទៅគង់នៅសំទេក្នុងគណៈទៅសំទេទៅនឹងនៅទៅតំណែងនោះវាទៅអខែទាំងឡាយចតារោ4ខែអត្រាភាពគេក្នុងការជាចំណុចនៅខាងក្រោយទៅតាបតាឬតបស់ទាំងឡាយនោះអាចកើតឋានតាកាលនិវ័ននៅខេមរមតាអំពីត្រូវហើយមកទៀនទីស្ដារកងហើយអនុក្រឹតខាងដើមជ្រៃធំអេកាំងនៅដើមរញ្ញាយកណេ5ជាយនៅព្រៃមនុស្សទៅទាំងសុខគង់នៅហើយនៅលើទៀតគល់តាសាមហានក្រឹតថាសានៅដើមជ្រៃធំនោះទៅទេសតាទេសសុបណ្ដាតបស់ទាំងឡាយនេះជាប្រកាសតាបសោរីតបស់ជាឆ្ដងបំផិតចិនទេសគិតហើយអ៊ីមេស្នងរខេលៈចតយៈទេថាដូច្នេះទេវតាឬទេវតាអធិវត្ថាដែលអាស្រ័យនៅហើយរខេដែលបានឃើញអ្នកស្មឹងនេះអ្នកអរិយមេតកាពវិសតិមិនមិនមែនជាទេវតាថោកទៀតទេមិនអ្នកដែលចិត្តហើយទេវរាជជាអ្នកទីទេវរាជហើយសក្ខេអ្នកអេយៈមានសកធម៌ដែលម្យ៉ាងទៅវិទ្យាក៏បីមានអេថរខេដល់ដើមជ័យធម៌នេះសច្ចេប្រកាន់បើអញ្ចឹងទេវរាជជាទីទេវរាជនេះចតយៈក៏បីប្រទានតាមម្យ៉ាងនៅទឹកទីវកលក៏បីផាត់ទីសេកណសៈដល់ទុនៃស័យតាំងតាមយៈទីណាំងឬកិរិយាប្រគល់នៅទឹកគឺវកលក៏បីថកនោះតាភវតៈអោទេជាអំពើញ៉ាំប្រយោជន៍ឲ្យសម្រាប់មិនខានអសទេវរាជសាដល់ទេវរាជនោះតើទេវរាជជាឬទេវរាជនោះអាទិទេបានប្រគល់ហើយតាមយ៉ាងនៅទឹកគឺវកលក៏បីថកតាបសារីតបងចិនទេសិកិតរោគហើយមហានតកាំងនៅទឹកសម្រាប់នោះទេវរាជាឬទេវរាជាសិបានប្រគេនហើយតាំងទៅមហានតកាំងនៅទឹកសម្រាប់នេះមួយទៀតតតោក្នុងគៀនេះតាបសោរីតបងចិនទេសិកិតរកហើយធ្វើជាណងនៅធ្វើជាទេវរាជាឬទេវរាជាសិបានប្រគេនហើយតាំងទៅធ្វើជាណងនៅធ្វើជាមួយទៀតអថាលំដាប់នោះអេតាំងចិនតណងឬសម្ដិតនេះអាយ៉ាងទេវរាជាលៈតាសាយាមេអតិថាដូច្នេះហើយទៅបានលៀនហើយអសជាតកតាតកសាដល់តបជាច្បងនោះទេវរាជាឬទេវរាជាយ៉ាងអង្គនេះទេតិតាំងតកេនចាប់ទាំងវត្ថុនៅវត្ថុទាំងពួងអំហេហេចន្ទិតចន្ទិតាំងដែលយើងទាំងឡាយគិតហើយមិនគិតហើយថាហើយវត្ថុធ្វើដូចម្ដេចនៅម្យ៉ាងដែលយើងទាំងឡាយតស័យយ៉ាងអ្នកក៏បីឃើញនឹងទេវរាជានឹងនៅទេវរាជអង្គនោះ
សោទេវរាជាឬទេវរាជអង្គនោះសន្ទានលើថ្វាទុំលាយហើយរកខាត់ខាន់ដែងដែលដើមនៅធ្វើចាស់វេទៅបង្ហាញអត្តានាងដែលខ្លួនថាគ្រានេះតតការរីតបោះទាំងឡាយទឹកខឹងទៅគូហើយនាងទេវរាជានាងនៅទេវរាជអង្គនោះទេវរាជលក្ខលក្ខធាទៅថាដូចតែទេវរាជបបទេវរាជសម្បត្តិឬសម្បត្តិទៅរបស់លោកមកទៅហើយទៅជាសម្បត្តិធំអាចយ៉ាងសម្បត្តិឬសម្បត្តិនេះថាណាទៅគឺលោកលក្ខាបានហើយកាត់ស្វាប្រព្រឹត្តក្នុងនខកម្មនៅកម្មលើម្រេចនោះទេវរាជាឬទេវរាអហៈទូលហើយមានបច្ចថាអាយ៉ាទេថាដូច្នោះអាយ៉ាបើពិនលោកដែលចម្រើនលោកម្ចាស់ទាំងឡាយតំហើយឬលោកទាំងឡាយមានបច្ចថាតំកំទួតាប្រសារនឹងតបសំឡាហាងខុសទូលហើយចក្ខទេវរាជាជាអតិថានិកាទេវរាជៈបបទេវរាជថ្លងដោយព្រះអង្គចក្ខុសូមប្រាប់មកតើទេវរាជាឬទេវរាជនោះដែលជាមាននោកយានខណាអត្តនាអត្តនាកតកម្មសប្រតកតាព្រោះទេវៈនៃកម្មដែលគួរធ្វើឲ្យជាកម្មមានប្រមាណតិចតួចណាទេហេតាបទេហេតុណត្តនាំនិតទៅលយៈមាននោកណៈប៉ុន្តែថាណាយកណៈមិនគឺតបទាំងឡាយនោះកាលមៀតមានរឿយរឿយវត្តវាទៅហើយទៅមហេតនាថាអទេថាដូចនេះក៏ធ្វើទៅតម្លែងហើយមកប្រែលេខក្នុងថាទៅមហេតបដីក្នុងតំហេរីលោកម្ចាស់ទាំងឡាយកណាថាសូមចាំស្ដាប់ចុះកិរៈបានដោយថាសោទេវរាជាឬទេវរាជអង្គនេះទឹកតៈមនុស្សោហត្វាជាមនុស្សទុរគុណឯកោម្នាក់ប្រយោជន៍សន្តោកាស្វ័យរកថាតឹងនៅការជ្រឿលក្ខត្វាបានហើយបតិកម្មនឹងនៅការងារដែលបីថ្លៃជ្រឿសន្និគេក្នុងសំណាក់អនារបិកាសៈនៃសិទ្ធិក្នុងអនារបិណ្ឌិតនេះតាមជាអត្រានិកោឬសិទ្ធិក្នុងអនារបិណ្ឌិតអកម្មត្វាមកហើយវិហិរតោទុកអំពីវត្តបច្ចេកទូលហើយតស្សៈថាបិកាសៈលក្ខៈទេតោអតិថាដូច្នោះអច្ចៈឧបរថៈទិរសៈភិយោឬជាវៈនៃថ្ងៃជាទិរសៈនៅបោសក្នុងថ្ងៃនេះគេមកជិះគឺនរណាមួយកតិតោប្រាប់ហើយសន្តិកាសៈដល់បរោះអ្នកធ្វើនៅការឆ្លួលតសនិស្ដារិជានិរិជនទាំងឡាហង្សជំរាបហើយអ្នកកតិតោថានៃទេថាដូច្នេះថានៃដល់ពិតលោកម្ចាស់អច្ចឧបោសថៈទិវសៈភិវរិភិវៈនៅថ្ងៃជាទិរតានៅបោសក្នុងថ្ងៃនេះអំហេហេគឺខ្ញុំទាំងឡាយអ្នកកតិតោមិនប្រាប់ហើយទេសេដ្ឋីឬសេដ្ឋីអហៈពលហើយទេមហេលក្ខចថាអតិថាដូច្នេះទេមហេបដូច្នោះតំហេដូចអ្នកទាំងឡាយសច្ចថាចូលចំអានសាយមាសតាំងដែលអាហារគឺបុគ្គលក៏បីបរិភោគក្នុងទីល្ងាចអស្សភតភតិកាសៈភតិកាសៈដល់បរិណអ្នកធ្វើនៅការឈ្នួលនោះអថាគ្រានោះជានីរិជនតឡាទៅចឹងសុចំអិនហើយកាត់ខោតំណនៅបាយនៃអង្គមួយកំបងអស្សភតិកាសៈដល់បរិណអ្នកធ្វើនៅការឈ្នួលនោះកោពុរិសភតិកោរីបរិណអ្នកធ្វើនៅការឈ្នួលនោះកាត់ខោធ្វើហើយកម្មងនៅការងាររញ្ញយក្នុងផ្ទៃគឺសាំងអស់ថ្ងៃហើយអស់មួយថ្ងៃកាកំសាមកហើយសាយ៉ាងក្នុងវិលីលងាយថាទេមេកាភ័ណ្ឌដថថ្វាលតនេគឺជនទាំងឡាយឌូហើយឲ្យហើយណាថាតោអស្នេអតិចន្ទមេនៈសហតាអភិញ្ញិតវាវៈមិនបរិភោគហើយដោយប្រញាប់តោះដោយកិរិយាគិតថារីអញជាអ្នកឃ្លានហើយដូច្នោះ
ចិនទេថាគិតហើយណាអញងាយសុទីវិស័យសុយណាស់ក្នុងគេហេលាក់រហូតដល់កណ្ណុខោអេតាំងអិតិថាដូចនេះទៅធ្វើទូហើយអវៈទេថាពេញចិនសុទីថាដូចនេះថាអាចទីវិស័យសុក្នុងថ្ងៃទាំងឡាយអញងាយសុដតីទៀតមហាកោឡាហង្ខាហឡាំងរីកាជ្រួជ្រឿនជ្រឿនធំថាតាំងទេថាទៅតាំងទេថាចេញជាទេថាអិតិថារីអ្នកទាំងឡាយចូលឲ្យនៅបាយរីអ្នកទាំងឡាយចូលឲ្យនៅសម្លរីអ្នកទាំងឡាយចូលឲ្យនៅមហោគ្រឿងដូចនេះហោតេតែមានគេហេក្នុងកែណាស់ផងនេះអាចៈក្នុងថ្ងៃនេះសត្វទេជនីរីជនទាំងឡាយទាំងពួងនេះសត្វទាមិនមានកម្លាំងនេះបច្ចិមតោដេកហើយវត្ថយឹងតោលួសដោះហើយអាហារងដែលអាហារអេកាសៈមៃហាងអេយៈដល់អញតែម្នាក់គត់អេតាំងករណងរីហេតនេះក្នុងនគរដូចម្តេចអេហើយក៏សួរគេថាអវៈសេសាជនីរីជនទាំងឡាយដល់ខ្លះណាពេញជើងសុបរិសុខហើយឬជាមេរីជនទាំងឡាយអាហាងសុប្រាប់ហើយអ្នកពេញជើងសុតតអិទេថាដូចនេះតតមេរៈជាមេរីជនទាំងឡាយអវៈសេសាដល់ខ្លះអ្នកពេញជើងសុមិនបរិសុខហើយទេអត្ថតកោរីប្រោះនៅធ្វើនៅការឈ្នួលបិទ្ធិគូហើយកាន់ករណាអិទេថាដូចនេះថាជាមេរីជនទាំងឡាយអវៈសេសាដល់សេះសល់អ្នកពេញជើងសុមិនបរិសុខហើយកាន់ករណាព្រោះហេតុអ្វីជានេរីជនទាំងឡាយហាងចុកប្រាប់ហើយដែលស្មានគេហេលាក់រហូតដល់ទៅពណ៌មកខាងទៀតថាពេញចេះសុណាំងអិទេថាដូចនេះថាជានេរីជនទាំងឡាយហើយមកគេហេក្រងកេះឥមាស្មានលីអ្នកប្រចាំតេតែងមិនចំអិនតាយមាសាំងនៅអាហារគេបុគ្គលក៏បីបរិភោគក្នុងពេលល្ងាចឧបោសថៈទីវទេសុក្នុងថ្ងៃជាទីរកានៅបោសទាំងឡាយចាប់ពីវៈថាមកជានេរីជនទាំងឡាយទាំងអស់ឧបោសថកាហន្តិជាអ្នករក្សានៅឧបោសថបានបាត់ទៅទៀតក្រោមនៃដាណាសុថៃសេដ្ឋីមហាសេដ្ឋីឬមហាសេដ្ឋីទិរកេញាំងទិរុទាំងឡាយអន្តមតោដោយហើយទៅឋានៈតាយិណោពេសំបីជាអ្នកកំពុងដៅនៅដោះវិខាលេខាឲ្យខ្ពលហើយមុខខាងនៅមាត់តកិតាពេលខ្វាញ៉ាងគេឲ្យបញ្ចុកហើយចាក់តំអ្នកធរាំងនៅវត្ថុមានរសឆ្ងាញ់4យ៉ាងមកខេក្នុងមាត់ការេសេញ៉ាងគេឲ្យធ្វើហើយថែមកទិរទេនៅទិរៈទាំងឡាយឧបោសថិទេឲ្យជាអ្នករដ្ឋានៅបោសត់ចន្ទៈទេលៈតតិទេមានការប្រទីបដែលបុគ្គលអាចដោយប្រេងក្រអូបជាលន្តេកាឆេះកតកមហលកតិរការីទិរុទាំងតូចទាំងធំទាំងឡាយសយនកតាទៅហើយកណ្ដណេយតេជយន្តេតែងស្វាតយាយត្រតង្ការការងដែលការៈសំតតិយ៉ាងគណៈក៏ប៉ុន្តែថាអ្នកយ៉ាងនិយាយទាំងឡាយអ្នកករមហាមិនធ្វើហើយតតឹងនៅចតិដែលនៅការលឹកឃើញកថេតំដើម៣ប្រាប់ឧបោសថៈទិរសៈធិរៈនៅធិរៈនៃថ្ងៃជាទីរក្សានៅថ្ងៃនេះជាថ្ងៃរក្សានៅបរិបទៅហាំងដល់អ្នកតស្មាព្រោះហេតុនោះផតាំងរីផតតាមហេហេថាវើគឺយើងទាំងឡាយផតាំងជាបានហើយតវៈអេវៈដល់អ្នកឯងតែម្យ៉ាងតថាវចៈធិតតវចៃ
ណាថ្វាំងរីអ្នកនៃកលាងថ្វាំងមកពីភុជាធិតអបច្ច័យសតុបញ្ចមីសតុណានៅកាលណារាប់ណាតុអន្តុហេថនៃអ្នកតាំងអន្តាំងសតុវហោណាសតុហ្នឹងថ្វាំងរីអ្នកភុជាសតុចូលពិសាណាំងឆាត់តាំងនៅបាយនេះចុះអន្តតកោរីប្រោះអ្នកធ្វើនៅការឈ្នោះអហពុលហើយតច្ចេទីនិលៈតវេយ៉ាងអតិថាដូច្នេះតច្ចេក៏សិនបើឧបោសតកេអ្នកភវិតង្គរីកេយាគឺខ្ញុំជាអ្នករក្សានៅឧបោសថវិទីនិក្នុងកាលលើនេះវត្តតេទើគូអហង្តិអេរីខ្ញុំឧបោសតកោពវេយ៉ាងក៏បីជាអ្នករក្សានៅឧបោសថដែរជានារីជនទាំងឡាយហាងឈោតោហើយអ៊ីទាំងសេដ្ឋីជានិតិទេថានេះណាថាសេដ្ឋីនេះលោកសេដ្ឋីជានិតិទៅដឹងអ៊ីទាំងករណានៅហើយនេះភតិកោរីបរោះនៅធ្វើនៅការឆ្លួងអហពោហើយទេមហិណាំងបច្ចថាទេថានេះណាទេហេមិនដូច្នោះសំភៃលីអ្នកទាំងឡាយបច្ចថាចូលសួរណាំងសេដ្ឋិននៅសេដ្ឋីនេះចុះទេជានារីជនទាំងឡាយនេះកាន់ស្វាទៅហើយបច្ចង្សុទួហើយសេដ្ឋិននៅសេដ្ឋីតោសិទ្ធិឬសិទ្ធិនោះអហពោហៈអេវាំងយ៉ាងនេះទាននេះអភុញ្ញត្វាខ្វះអនមួយណាណាហើយលក្ខិសតិទេថាដូច្នេះថាឥទាននេះក្នុងកាលឥឡូវនេះតោភតកោឬបរោះអ្នកធ្វើនកាយឈ្នួលនោះអភុញ្ញត្វាមិនបើពោខហើយវិក្ខាលេខ្វាខ្ពលហើយមុខខាងនៅមាត់អថិតហន្តោកាលអធិដ្ឋានឧបតថាងគានិនៅអង្គនៃបោសតទាំងឡាយលក្ខិតតិនឹងបានឧបោឧបត្ថុបោសថកម្មំនៅតាមគឺកិរិយារសានៅបោសតជាកណ្ដាលដែរទីតរោភតិកោរីតរោអ្នកធ្វើនៅកាយធ្វើក្រៅនេះសក្ការលើហើយតាំងវចនាំងនៅពីនោះអតាទេបានធ្វើហើយតថាដោយប្រការៈដូចនោះណាទៀតតារិយោទាំងឡាយសរីរេក្នុងសរីរៈតស្សៈភតិកាសៈនៃបរោះអ្នកធ្វើនការជំនួសនោះតកលៈទិវតੰកម្មੰតត្វាឆាតតៈដែលធ្វើនៅការងារអស់ថ្ងៃទាំងមូលហើយឃ្លានហើយកាត់បង្សុកំប្រើខើយណាចោពុរតោបរោះនោះកាន់ធិដ្ឋាចောင်းហើយឧត្តរាំងនៅពោះយកទីអ្នកដែលខ្សែកហេតុធ្វាតောင်းហើយយកតកោដយ៉ាងត្រង់ចុងនៃខ្សែបរិវត្តទេសតែងបម្រាស់នារីទេថៃរីជាថៃសត្វាលឺហើយប្រវត្តិទាំងនៅព័ត៌មានតាំងនោះអូកាហេមានគប់ភ្លើងទាំងឡាយគិរិយៈមានមាហេគឺជនទាំងឡាយកាលត្រទ្រង់ឬកាលត្រូលគីហាទេផ្សាយញ៉ាងគេកម្មយកថាយតំអ្នកធូរាំងនៅវត្ថុមានរស់ស្អែក4យ៉ាងកាន់ផ្អាកាន់តាមមកហើយកណ្ដកាំងកាន់តំណៈកាសៈបរិសាសៈនៃបរិនោះបច្ឆេទូហើយកੰងតាតអិតិតលិនេតាតមេបាកੰងរិយអវ័យសោបរិសោរិបរិនោះអហពោហើយសាមេយាតាមេកុបិតាអិតិតលិនេសាមេបបិលុមជ្ជាវាតារិខ្យលទាំងឡាយនៃរបស់ខ្ញុំកុបិតាកំរើកហើយសិទ្ធិរីចិត្តអហពោហើយតេនហេលៈខាទិហេអិតិតលិនេតេនហេបដិក្នុងស្វាងនៃអ្នកបដ្ឋាយៈចូលក្រោកឡើងខាទិហេចូលទំពាទីភេទជាងនៅឆ្នាំនេះយ៉ាងនេះសោពុទ្ធិសោរីបរោះនៅអហពុហើយសំហេតេខាតថាសាមេទេតដូចនេះសាមេបបិលុម្ចាស់សំហេតេអេរីលោកខាតថាទំពាដែរឬទំពាទីដែរឬប
ិដ្ឋិនិតិថេអហពុលហើយអន្តរកੰងលក្ខាទិហេតិថាដូចនេះអផាសកੰងឬសេចក្តីមិនសប្បាយអន្តរកੰងនៃយើងណដ្ឋិមិនមានទេស្វាងលិណៈខាទិហេចូលទៅជាទីទៅសោពុរសោរីបរោះនោះអហពុលហើយតាមេឧបោសថាស្នឹងលក្ខរហូតដល់ហើយវត្តវាណៃវត្តវាពូលហើយមីអហោទេទេថាដូច្នេះអ្នកអិច្ឆេមិនប្រណាយថែមកថាទីតង់ដើម្បីទំពាទីណាំងភេទជាតាំងភេទជានៅភេទជានោះទេតាមេបោះទៅលោកម្ចាស់អហង្រីខ្ញុំក្រំតោការធ្វើបរិសកកម្មនៅកម្មគឺកិរិយារសានៅបោះចំអ្នកអសខੰងមិនបានអាចហើយការតង់ដើម្បីធ្វើថែមកឧបោសថកម្មណឹងនៅឧបោសថកម្មសកលាំងទាំងនោះបានឧបត្ថុបោសថកម្មណទេអរិយបោសថកម្មពាក់កណ្ដាលមេរបស់ខ្ញុំមានវិកលាំងអហោសេកុំបានជាបោសថខ្វះខាតឡើយមិនចង់ឲ្យខ្វះណាបានមិនត្រមមិនបរិភោគឆ្នាំទៀតណាតោភតភតកោរីបរោះអ្នកធ្វើនៅការឈ្នួលនោះណាមីអេវង្គរេតតអិតិវចនាណោពេសូមបីគឺលោកទេថៃកាលទូលថាដូច្នេះអនិច្ចធម៌មិនប្រាថ្នាហើយថែមកទៀតមកភិញទីតុងដើម្បីខាទីតុងដើម្បីទាទីតាំងទេទាំងលើឆ្នាំនោះទេអរុណេមីការព្រះអរុណឧតហន្តេការះឡើងនិលាតមាលាវិយៈដោយជាផ្កាកំរងដែលស្រពូនហើយកាត់ស្វាទៅហើយកាលឡើងនៅរណកាលទេវតាហត្វាជាទេវតានៅប្រទេសកើតហើយនិក្រុធរុខេអៃដោដើមជ្រៃតមនុស្សថាម៉េចថាតាតណែនេថ្វាងលីនេមីអេវង្គរេកំធ្វើយ៉ាងនេះឡើយណាករេនឹងអាចថាឲ្យជាទីកបាណាករៈទៀតអបច្ច័យបាទអោអចេតនីវធម្មបរោអានចេតបរោអេស្វាច់ទៅជីវិតទៅទៀតតាស្មាព្រោះហេតុនោះណាសោទេវរាជាឫទេវរាជនៅកថេខ្វាប្រាប់ហើយអត្ថងនៅសេចក្តីទីម៉ាំងនេះអហពុលហើយតោទៅថៃលៈរហូតដល់មគ្គាលទ្ធិទេថាដូច្នេះទេថៃរីទេថៃតោនោះពុទ្ធមាមកលជាអ្នករាប់អាននៅពុទ្ធមាមាមកលជាអ្នករាប់អាននៅវធសង្ឃមាមកលជាអ្នករាប់អាននៅប្រកងនឹងថែមហវតិមកដើម្បីរួចខ្លួនកាត់ប្រយោគនឹងហោតិតែមានហើយបានចាំបតិរីសម្បត្តិតានោះមយាគឺខ្ញុំលក្ខៀបានហើយតាំងសេខੰនិស្រយៈកតតឧបត្ថុបោតថកម្មសៈនិសន្តេណអេវៈដោយអាននិសង្ឃនៃអបោសតៈកណ្ដាលគឺខ្ញុំធ្វើហើយព្រោះអាស្រ័យនៅសេដ្ឋីនោះតាបសារីតបោះទាំងឡាយតាំងយតតាមាន105ជាប្រមាណពុទ្ធោតិវចនាសត្វាវៈឮហើយនៅទីថារីប្រពុតដូចព្រះឃ្លៀនពុទ្ធាយៈក្រោកឡើងហើយតកែហៈកោកហើយអញ្ញលិងនៅអញ្ញលីទេវតាយកចំពោះទេវតាវត្តវាពោលហើយពុទ្ធោទេវតិសេតិថាដូច្នេះឬប្រែហើយក៏បានប្រែហើយថាម៉េចថារីអ្នកតែងពោលថារីប្រពុតដូច្នេះហើយបដិជានេះទេថាញ៉ាំងទេវរាជនោះ
ឲ្យដឹងច្បាស់ហើយឲ្យដឹងចំពោះហើយតក្កតង្គអវរៈ3ដងពុទ្ធោទេយទាមិគឺទេថារីអាត្មានឹងពលថារីប្រសិទ្ធដូច្នេះដែរហើយបើទាននេះផ្សារបន្លឺឡើងហើយទានហ្នឹងនៅសត្វជាតិជាគ្រឿងបន្លឺឡើងគោសោភិក្ខោលៈលោកាស្មងឯតិថាដូច្នេះណាហង្សពលហើយទេវតេលៈសុណាបិតម្ហាឯតិថាដូច្នេះណាតែដូចក្នុងគោសោភិក្ខោតែអភិក្ខោចំណែកខាងឯគោសោរីសំលេងកកងអេសោនេះទុលពោគឺទីរកគឺគេបានដោយកម្រលោកាស្មងក្នុងលោកទេវតេបោពិតទេវតាអ្នកយ៉ាងរីអាត្មាទាំងឡាយតយាសុណាបេតាអមហជាបុគ្គលគឺអ្នកឯងឲ្យឮហើយកាត់ទាំងនៅសំឡេងអសត្វតពុកទាំងដែលយើងទាំងឡាយមិនធ្លាប់ឮហើយកបបសតៈសហសេតុក្នុងសែននៃកបទាំងឡាយអនេកេតុមិនតែមួយអតថគ្រានោះអន្តេវរការីកូនសិស្សទាំងឡាយអវចុងបានពូលហើយអេតង្គវចនានៅទីនេះតេនហេចក្ខាមិទេថាដូច្នេះអាចារ្យយ៉ាងនិងលោកអាចារ្យហើយម្យ៉ាងយើងតេនហេក៏ដូច្នោះម្យ៉ាងយើងទាំងឡាយចក្ខាមិនិងទៅកណ្ដកកន្តនៈសតុនៃតសាស្ត្រាអាចារ្យោនេះលោកអាចារ្យអាហពោហើយតាតាតយោលៈតាតាឯកេថាដូច្នេះតាតាដែលអ្នកទាំងឡាយសេភិណោរីសេភិទាំងឡាយតយោ3នាក់អមាកង្គឧបការហុនតិជាហោណាហុនតិឧបការាបានត្រូវណាការោអេចិត្តទេភិណោសេតិ3នាក់ហ្នឹងដូច្នេះឧបការាហុនតិជាអ្នកមានឧបការៈច្រើនចំពោះយើងទាំងឡាយអ្នកយ៉ាងរីយើងទាំងឡាយកាន់ហិតស្វាទទួលយកហើយភិក្ខុនៅចង្ហាន់មិវេសនេក្នុងទីជាទីនៅអត្រៃទេតាំងសិទ្ធិណាំងនៃសិទ្ធិទាំងឡាយនោះស្វេក្នុងថ្ងៃស្អែកហើយចិត្តខិតស្វាប្រាប់ហើយទេតាំងទេសិទ្ធិណាំងសូមបីដល់សិទ្ធិទាំងឡាយនោះកមិសាមៈនឹងទៅតាតាណែអ្នកទាំងឡាយសូមហេវិញ្ញៈទាំងឡាយអភិវាសេថាចូលញ៉ាំទីនៅសកតសិនឬបានសេចក្តីថាចូលបងអង្គសិនទេតាវតានេះតបសក្លាយនៅអធិយាប្រយញ្ញសុញ៉ាំទីនៅសកតហើយគឺថាអត់ត្រង់ហើយតុណាទីវិទេក្នុងថ្ងៃព្រឹកឡើងទេភិណារីវិទេទាំងឡាយសំបាទេថ្វាចាត់ចែងហើយវាគុផតាំងនៅបបរនៅផត់បញ្ញាទេថ្វាក្រៅហើយអាសនានេះនៅអាសនៈទាំងឡាយញាត់ថ្វាដឹងហើយអាចជនៅអាយានាំងអាកមនៈទីសោតិថលិករេកាត់ថ្វាធ្វើហើយបច្ចុប្បន្នងនៅកិរិយាក្រោកទទួលអតិយៈនាំទៅហើយទេសាសតិនៅតបកន្លែងនោះកាន់ស្បទៅហើយនិវេសនាំងកាន់និវេនិស័យជាទេថ្វាញាំងរបស់ទាំងឡាយឲ្យគង់ហើយអទាំងសុខបានប្រគេនហើយសខាំងនៅចង្ហាន់ណាអានោះតកោណាមានអជាទេទាននេះនៅខាងដើមមានទីវសោកាឡោឬវេលានៅខាងចឹងហ្នឹងហើយលោកបាទត្រូវប្រែថារីប្រែថាម៉េចថាអជារីថ្ងៃនេះអាកមនៈទីវសោហោទេជាថ្ងៃជាទីនិងលោកអាយានាំងនៃលោកម្ចាស់ទាំងឡាយនៅរបស់យើងទាំងឡាយហើយក៏ក្រោកទទួលនិងលោកអាចឆានទេតាបតានេះតបស់ទាំងឡាយនេះកតៈភតកិច្ចាមានភតកិច្ចធ្វើរួចហើយ
យតិញសុប្រាប់ហើយមហាសេដ្ឋិណោនៅមហាសេដ្ឋីទាំងឡាយអ្នកយ៉ាងកិច្ចាអកនិសាអ្នកចេតថាដូចរីអាត្មាទាំងឡាយនឹងទៅដូចណាសេដ្ឋិណោនេះសេដ្ឋីទាំងឡាយអហង្កតពោហើយអ្នកនោះផន្តេលៈកម្មកាំងកនិសាអ្នកហើអកុហង្កកថាអីទេថាដូចណាផន្តេបបិទ្ធលោកម្ចាស់ដែលចម្រើនទាំងឡាយណាតំហេហេបដិញ្ញារីទិបដិញ្ញាតំហេហេគឺលោកទាំងឡាយណាចេះឲ្យតាមវគ្គកੰងយកឲ្យមែនពិតអមហាកੰងដល់ក្នុងកណាទាំងឡាយមានទេអកាលទាំងឡាយវសិកេមានក្នុងរដូវភ្លៀងចាត់ការោ4ខែអ្នកនុមិនដូចនោះទេឬទីទីនេះក្នុងកាលឥឡូវនេះតំហេទីលោកទាំងឡាយពេជ្ឈថានឹងទៅហើយថានៅទីណាបានតែជាកពុទ្ធាឬព្រះសច្ចេកពុទ្ធសាវសានេះមិនតែជាកពុទ្ធរីតាបោះទាំងឡាហង្កតពោលហើយកិរៈលោកេកិរៈលៈកនិសាមៈអតិថាដូចណាកិរៈបានលើថាពុទ្ធោរីពុទ្ធឧបន្នោកាលឡើងហើយលោកេក្នុងលោកកាមោរីពធោឧបន្នោកាលឡើងហើយលោកេក្នុងលោកសង្ឃោរីប្រសង្ឃឧបន្នោកាលឡើងហើយលោកេក្នុងលោកដាក់គ្រប់យ៉ាងណាតស្វាប្រហែលនោះម្យ៉ាងរីអាត្មាទាំងឡាយកនិសាមៈនឹងទៅសន្តកម្មកម្មតណាសត្វធុនៃប្រកបដាសេដ្ឋីណោរីសេដ្ឋីទាំងឡាយពេចចង់ទៅទូសួរហើយកੰតណៈលក្ខវតិទេថាដូចនេះសួរតណៈចោតស្វៈសត្វធុសន្តកម្មកੰតងរីកិរិយាទៅកម្មតណៈនៃប្រកបដាអង្គនោះវត្តតេរមេងគួតំហាកੰងអេយៈដល់លោកទាំងឡាយតែម្យ៉ាងកੰងរីទេកੰងរីអីឬថាកੰងដែរឬគឺថាការដែលទៅកੰងសំណាក់ប្រកបដាហ្នឹងគួតែដល់លោកទាំងអស់ទេសវៈទៅបានទេហ្នឹងតាប្រសានេះតបស្ងឡាហាងចុកចូលហើយអញសាំងតេអវិរិតੰងអវសោទេថាដូចដែរណាអវសោហ្នឹងនិយាយមើលសសោបានសិទ្ធិ3ញ៉ាំដូចចឹងអវសោថាណៃអវសោមានអ្នកដែលមានអាយុទាំងឡាយណាថាកັບថោសੰដែលកੰងកមនាំងឬដំណើរទៅកੰងសំណាក់នៃប្រសាទាណាហើយមកកັບថារាមកកັບថោណាក៏បានកັບថោណាគឺប្រសាទាអវិរិតੰងមិនហាមគាត់ហើយទេអញ្ញាសង្កេតជាមានថាសូមបីដល់ជឿនទាំងឡាយមកទៅទៀតហើយថាទេធនោរីសិទ្ធិទាំងឡាហង្កតពោហើយទេនហេផន្តេលកចាមៈអិទេថានិស្ស័យផន្តេបបិននោមចាំដល់ចម្រើនទាំងឡាយទេនហេមដូច្នោះតំហេនិលោកទាំងឡាយអាកមេខៈសូមរំចាំកាន់នេះយ៉ាងទេអីខ្ញុំកណាទាំងឡាយកាត់ផ្ាតទៅហើយបរិបច្ឆັງនៅកិរិយារៀបចំណាកចាមៈនឹងទៅបានទេអន្តបសារីតបទាំងឡាយវត្តស្វាពោហើយតំហេសុលកចាយាខៈអិទេថានេះណាអត់ទេតែទេគណៈវតាបសាអតាបសារបស់ទាំងឡាយទេនោះវត្តវាណាកាន់ថ្វាទៅហើយបរិតរង្គមុនទៀងទីស្វាជួបហើយតាមតាមពុទ្ធិងនៅប្រសម្មាសម្ពុទ្ធអភិតរដ្ឋវាណាអភិតរដ្ឋវាប្រែថាបញ្ញាបញ្ញាធ្វើហើយនៃអភិតរេថកល្យាណេណាតែថាបញ្ញាបញ្ញាធ្វើហើយញាមពីអភិភពវត្ថរៈធាតឯកុងថ្វាវិច័យបាអភិតរដ្ឋវត្តស្វាតើវោវាហ្នឹងខុសទៀតណាខុសទៀតក៏អ៊ូចោលឲ្យជាវាប្រែប្រសើរហើយណានិស័យទាំងសូវានចិត្តស្វាតាមគុំហើយនិស័យទាំងសូគង់នៅហើយឯកបានតាំងក្នុងទីដ៏សំគួរតំហេតុសមីកាលលោកទាំងឡាយករណ្ឌីសុកាលមីកាលអ្នកទាំងឡាយករណ្ឌីសុកាលទៅប្រិវច្ឆັງនៅកិរិយារៀបចំប
ៈបញ្ញារីដំណើរត្រេកត្រតដែរណាដំណើរយឺតយូរចុះហោតិតៃមានអានហាកាំងដល់អាត្មាទាំងឡាយម្យ៉ាងរីអាត្មាទាំងឡាយចេះថាអ្នកនឹងទៅប្រកបខាងមុខតំហេអ្នកទាំងឡាយចេះថាយថាក៏បីមុខបច្ចតោតាមក្រោយណាតបទាំងឡាយក៏ទៅថ្វាយគុំព្រះមុនអថាគ្រានេះសត្វថារីប្រសាសដាកថេថាទៅសំដែងហើយអនុពុទ្ធិកថានៅអនុពុទ្ធិកថាមេសੰងតាប្រសានឹងដល់តបទាំងឡាយនោះទេទេទេត្រង់សំដែងហើយថានឹងលធធម្មតាទេសនាប្រយោសានេក្នុងកាយទីផុតនៃកិរិយាសំដែងចាប់ពេលតាប្រសារីតបទាំងឡាយទាំងពួងបាត់ថ្វាដល់ហើយបរហត្តនៅព្រះរហត្តសហមួយលើកដេកតាមវិជាហេដល់ក្ដេកតាមវិជាទាំងឡាយយីចិត្តថ្វាសុំហើយចាប់ទាំងនៅឈ្មោះណាឥទ្ធិនិយបតតិចៃវរៈធរិយវសតតតិកតថេរវិយាហេតងបានជាវិខុសអ្នកត្រត្រងនៅបាបនិងចៃវរដល់សម្រាប់ហើយដោយរិទ្ធដីដោយជាតថេរៈមានរយនៃវសាទាំងណាដូចនោះណាអេថាភិក្ខវោឥតិយចនៈសមណន្តរំអេយៈក្នុងលំដាប់ស្មើនៃព្រះពុទ្ធកាថារីលោកទាំងឡាយចូលជាភិក្ខុមកចុះដូច្នេះមែនទេណាភិក្ខុថ្លែងអំពីសេថេណោរីសេថេទាំងឡាយតយោ3នាក់ទេនោះអាទិយៈនាំមកហើយទីអនុបករណានេះនៅគ្រឿងឧបករណ៍នៃទានទាំងឡាយវត្តខច្ឆាតនៈសាពេមធុខានិតាទីនេះមានសម្ពុតសម្រាប់ភ្លៀកដណ្ដប់និងត្រឹកដោះខ្លានិងទឹកខ្មុំនិងស្កបទៅជាដើមតកដសតេហេដោយរយនៃរថេសទាំងឡាយខញ្ញហេ5សត្វថ្វាដល់ហើយសាវថេនៅក្រុងសាវថេប្រវេសិតបានចូលទៅហើយចេតវណ្ណកានវត្តចេតពុនបានទឹកថ្វាសង្គមហើយសត្វថារាំងនៅប្រសាទដើមថ្វាស្ដាប់ហើយធម្មកថាងនៅធម្មកថាកតតហយតាំងនៅសុខហើយសោតាបតិផលេក្នុងសោតាបតិផលគៀតថាប្រយោសានេក្នុងការជាទីបំផុតនៃគៀតថាតតតមានមាការត្រង់ស្វាកាលស្វាជានឹងដែលទៀនអត្ថមាសមត្ថតាំងអស់ការមានកន្លះនៃខែជាប្រមាណយៈសត្វានៅហើយចន្ទគេក្នុងតំណៈសត្វធុនៃប្រសាស្ដាជាចិត្តថាសុំហើយអរថនីហើយសត្វរាងនៃប្រសាស្ដាកោសំពីកមណថាយៈដើម្បីប្រយោជន៍ដល់កិរិយាជាងទៅកាន់ក្រំកោសំពីវេគិលេមេកាទិសញ្ញាគិរេខោកហតតយោតថាតតាអភិរមន្តិតិថាដូច្នេះសត្វថារាខាងលើគឺប្រសាស្ដាបដិញ្ញាចតន្តិញ្ញាកោត្រង់ប្រទៀននៅទីបញ្ញាវត្តេទ្រង់ប្រហើយអបត្តវាពលហើយអញ្ញាតੰខន្តេលវត្តតេអិតិថាលិសេកានស្វាទៅហើយកោសំពិនកានក្រងកោសន្តិការេថ្វាញាងជាងឲ្យធ្វើហើយមហាវិហារេនៅវត្តធំទាំងឡាយតែយក3វត្តគោចកសេដ្ឋីលការាតាវរកអារាមង្អិតិថាដូច្នេះណាតែនឹងទៅបញ្ជូនទៅហើយសាសនានៅដំណឹងសត្វថោអកមនថាយៈដើម្បីប្រយោជន៍ដល់កិរិយាយាងមកនៃព្រះសាសនាណាប្រែលេខក្នុងតាមលំដាប់លំដោយមកថាកហបតយោមលាកហបដីទាំងឡាយតថាកតារីព្រះសថាគតទាំងឡាយអភិរមន្តិតែងរីជ្រាយចំពោះណាសញ្ញាគិរេខោក្នុងផ្ទះតស្ងាត់មែនទេ
ណាដល់ប្រយោគខាងដើមថាអញ្ចឹងណាអញ្ញាតាំងហ្នឹងទៅប្រយោគប្រយោគខាងលើទាំងអស់យកមកដាក់ណាថាខំទេបោពិតព្រះអង្គណោះចម្រើនណាថែមថាម៉េចថាសញ្ញាគិរេតថាកតាណាំងអភិរមណាំងណាផ្លាស់ទៅហ្នឹងតថាកតាណាំងអភិរមណាំងរីកិរិយាត្រេកអរក្រៃពេករបស់ព្រះតថាគតទាំងឡាយក្នុងផ្ទះដ៏ស្ងាត់ណាថែមមកទៀតណាអមហេហេគឺខ្ញុំព្រះអង្គទាំងឡាយអញ្ញាតាំងណាអញ្ញាតាំងអបច្ច័យហើយអកុមហ៎ណាណែទេអាសុបបតញាធិកបច្ច័យអញ្ញាតាំងដឹងច្បាស់ហើយដឹងទួទៅហើយយកទៅកម្មវិការណាណាតើប្រទៀនអមហេហេតហេតតាសនេមអ្នកអាទាំងតងរីកិរិយាគឺព្រះអង្គទ្រង់យាងមកតាមដំណឹងដែលខ្ញុំព្រះអង្គទាំងឡាយបញ្ជូនទៅហើយណាអាតន្តងរីកិរិយាគឺព្រះអង្គយាងមកហើយអមហេហេនេះអានិភិតកតាក្នុងតហេតៈណាហាតហេតៈសាសនេមអ្នកណាតាមតាមប្រពន្ធណាមិនតរិយាផ្ដោយដោយនៅតាមណាតរិយាសេសនាក្នុងកាន់តង់បាត់តែទៅខ្ញងណាចែក3អ្នកហ្នឹងធ្វើវត្ត3ហើយអញ្ចឹងថែមទៅពេញកិរិយាមកថាខោតកៈទេថៃឬខោតកៈទេថៃការេសិញ្ញាំងគេធ្វើឲ្យខោចេតារាមនៅខោចេតារាមកុបកដងទេថៃឬកុបកដកទេថៃការេសិញ្ញាំងគេធ្វើឲ្យកុបកដារាមនៅកុបកដារាមតាវរកៈទេថៃឬតាវរកៈទេថៃបហិអតារេសិញ្ញាំងគេធ្វើឲ្យតាវរការាមនៅតាវរការាមដល់ធ្វើរួចក៏បញ្ជូនតំណែងទៅថ្វាយព្រះអង្គថាវត្តរួចហើយណាពុកអង្គដែលឲ្យទៅតថាគតតែងត្រេកអរក្នុងផ្ទះស្ងាត់ឥឡូវធ្វើកន្លែងស្ងាត់ថ្វាយហើយបានចាប់ថានេះប្រកាសស្ដារសពថ្វាយត្រង់លើហើយសាសនាងនៅតំណែងទេសាំងទេថៃនឹងនៃទេថៃទាំងឡាយនោះអកលាសេបានយាងទៅហើយតដ្ឋកោសាបយ៉ាងក្នុងក្រុងកោសាំទីនោះទេសេទៅនៅរីទេថៃទាំងឡាយនោះបចិត្តកាត់ថ្វាយក្រោកទទួលហើយសត្វថារាងញ៉ាំប្រកាសស្ដារបវេសេថាឲ្យយាងចូលទៅហើយវិហេរេក្នុងវត្តនៃយាទេថ្វាមកពីនេះពុបបត្តិយៈតៈធៀបនៃវច្ច័យទៅនៃយាទេនោះហើយថ្វាមួយទៀតប្រែថាប្រគល់ថ្វាយហើយតក្កតង្អវរៈ3ដងវិមាំងវិហេរង្ចាតុតិថាសពុទ្ធពមុខាសកកតៈទេវៈទុតិយបិតរិយមេណាណាបានជាកន្តិតែតំណឹកបំរុងវិរេណៈតាមវេនវិរេណៈតាមវេនថាអ្នកអហង្គរីខ្ញុំព្រះអង្គទេនិសុំថ្វាយវិហេរង្គនៅវត្តអ៊ីម៉ាំងនេះវិខុសង្ឃាសៈចំពោះវិខុសង្ឃពុទ្ធប្រមុខាសៈមានពុទ្ធជាប្រធានចាតុតិសាសៈ